និយាយអំពីការរៀបចំនៃការប្រកួតមួយប្លែកដែរគឺការប្រកួតពេណាល់ទីគេហៅយករង្វាន់ម៉ូតូបាទនេះគឺជារឿងមួយដ៏គួរឲ្យទាក់ទាញហើយយើងឃើញថាក្រុមហ៊ុនបាទភេសជ្ជៈ Boost Strong បានព្យាយាមបាទរិះរោចនៅវិធីថ្មីថ្មីដែលពាក់ព័ន្ធជាមួយនឹងកីឡាដើម្បីឲ្យបងប្អូនរបស់យើងបានចាប់អារម្មណ៍ជាមួយនឹងវិស័យកីឡាបានបញ្ចេញញើសបាទបញ្ចេញធម៌ពលដើម្បីសុខភាពក៏ដូចជាបាទភាពសុបាយរីករាយដូចជាការប្រកួតប្រជែងការលេងក្នុងស្មារតីជាក្រុមមកពេណាល់ទីយើងឃើញថានេះគឺជាការរៀបចំមួយអាចនិយាយបានថាជាប្រវត្តិសាស្ត្រប្លែកមិនធ្លាប់មានបាទគឺ Boost Strong រៀបចំមហាព្រឹត្តិការណ៍ពេណាល់ទីឈ្នះរង្វាន់ធំបាទរថយន្តមួយគ្រឿងលោកសិលីបាទម៉ូតូ3គ្រឿងនិងប្រាក់បាទទឹកប្រាក់សុទ្ធដើម្បីលើកទឹកចិត្តបាទអ្នកគាំទ្របាល់ទាត់ទូទាំងប្រទេសនៅថ្ងៃទី21បាទកក្កដានៅមុខមហោស្រពបាទកោះពេជ្ររាជធានីភ្នំពេញចាប់ពីម៉ោង7ព្រឹកតទៅបាទBoost Strong គឺជាក្រុមហ៊ុនពេទ្យប៉ៅកំឡុងតែមួយគត់ហ៊ានបង្កើតព្រឹត្តិការណ៍បាទមហាព្រឹត្តិការណ៍ធំធំដាក់រង្វាន់ឡានថ្មីបាទខ្លាញ់គោជាច្រើនគ្រឿងទាំងបាទវិស័យប្រដាល់គុណខ្មែរវិស័យកីឡាផ្សេងផ្សេងក៏ដូចជាចូលរួមបាទក្នុងសកម្មភាពសង្គមដើម្បីបាទការលើកកម្ពស់បាទតម្លៃស្ត្រីផងដែរថ្មីថ្មីនេះ Boost Strong ប្រកាសស្វែងរកជើងខ្លាំងពូកែសុទ្ធពេណាល់ទីដណ្ដើមបាទរង្វាន់ធំរួមមានបាទរថយន្តខ្លាញ់គោម៉ូតូថ្មីថ្មីជាច្រើនគ្រឿងបាននឹងប្រាក់សុទ្ធបាទផងដែរហើយមហាព្រឹត្តិការណ៍ Boost Strong Penalty ឈ្នះឡាននេះអ្នកគ្រប់គ្រងបាល់ទាត់អាចបបួលគ្នាឲ្យបាន4នាក់ក្នុងមួយក្រុមចោះឈ្មោះប្រកួត Penalty ដោយសេរីឲ្យបានមុនគេតាមរយៈបាទការចោះឈ្មោះបាទនៅក្នុងទំព័រ Facebook ផ្លូវការរបស់ Boost Strong ក៏បានបង្ហាញមាន link ដែរបងប្អូនអាចចូលទៅចុច link បានហើយបើសិនបាទមិនអញ្ចឹងទេក៏អាចតាក់ទងតាមទូរស័ព្ទលេខ016405បាទ093បាទ016405093ឬក៏ចូលទៅកាន់ page ផ្លូវការរបស់ Boost Strong ផងដែរ Boost Strong ឆ្ងាញ់ខ្លាំងស្វាងចេះបាទស្រឡាញ់កីឡាញ៉ាំ Boost Strong